អ្នកទាំងអស់គ្នាជឿអត់ខ្ញុំនឹងយក Oppo A5 Pro មកដាក់ចូលក្នុង hotpot ដែលកំពុងតែពុះនេះតែម្ដងតោះឥឡូវខ្ជិលនិយាយច្រើនណាស់ដាក់ចូលហ្មងហ៎និយាយទៅគឺលយហ្មងអ្នកនរគ្នាដាក់ទូរស័ព្ទចូលក្នុង hotpot ទាំងមិនញញើតដៃតែម្ដងដោយសារ Oppo A5 Pro អាចដាក់ចូលក្នុង hotpot ដែលកំពុងតែពុះដូចក្នុងវីដេអូអ្នកនរគ្នាបានឃើញអញ្ចឹងហើយវីដេអូហ្នឹងមិនមែនលេងសៀកមិនឆ្ពិនភ្នែកអ្នកនរគ្នាគឺយើងដាក់ផ្ទាល់ផ្ទាល់តែម្ដងតើឥឡូវចាប់ដើមស្រង់ទូរស័ព្ទហ្នឹងឡើងមកហើយយើងមើលមើលថាយើងអាចប្រើប្រាស់ទូរស័ព្ទហ្នឹងបានទៀតអត់អញ្ចឹងឥឡូវយើងធ្វើការលាងទឹកសិនដោយសារតែវារៀងប្រឡាក់ហើយខ្លាញ់អញ្ចឹងណាបាទឥឡូវខ្ញុំចាប់ផ្ដើមបើក1 2 3ឆ្វោកបាទគឺដំណើរការធម្មតាអ្នកនរគ្នាសំខាន់យើងអូសលេអីគឺមកសេរីអត់មានគាំងអត់មានអីទាំងអស់អញ្ចឹងបាទ Oppo A5 Pro គេដាក់រហស្សនាមថា Hot Pot Phone ឥឡូវកុំឲ្យថាខ្ញុំឆ្ពិនភ្នែកឥឡូវខ្ញុំដាក់ម្ដងទៀតហ្មងណាដាក់ចូលឲ្យកូនអ្នកនរគ្នាទីបញ្ជាក់ថាប៉ិតប៉ិតតែម្ដងហើយបើសិនជាអត់ជឿទេឥឡូវខ្ញុំហៅបងស្រីដែលជាបុគ្គលិកនៅកន្លែងហ្នឹងផ្ទាល់ឲ្យគាត់ចូលទូរស័ព្ទហ្នឹងមកដាក់ចូលក្នុង hot pot ហ្នឹងតែម្ដង បាទដាក់បាទចូលតែចូលមកទៀតតែប៉ាត់អត់អត់អីទេយើងអាចកូរឲ្យបានទៀតហើយទឹកស៊ុបពុះទៀតបាយជួយបាទជាបានបានធម្មតាទៀត